រដ្ឋការអន្តរជាតិនឹងរឿងរ៉ាវសង្គ្រាមអ៊ុយក្រែននឹងរុស្ស៊ីកើតត្រឹមថ្ងៃសុក្រទី6ខែឧសភាឆ្នាំ2022ប្រមុខទទួលបន្ទុកកិច្ចការមនុស្សធម៌របស់អង្គការសហប្រជាជាតិបាននិយាយថា4រថយន្តដឹកជំនួយថ្មីកំពុងធ្វើដំណើរសម្ដៅទៅកាន់តំបន់ស្លលោហៈធិតអាសូស្តានៅក្នុងទីក្រុងម៉ារីយូប៊ុល ដោយឡែកតាមសេចក្តីរាយការណ៍ចុងក្រោយនៅព្រឹកនេះបានឲ្យដឹងបន្តបន្ថែមទៀតថានៅមានពលរដ្ឋស៊ីវិលសេះសរប្រមាណជា200នាក់ដោយរាប់បញ្ចូលទាំងកុមារយ៉ាងតិច20នាក់នៅជាប់ខ្លួននៅឡើយនៅក្នុងប៉ារ៉ាវែនស្លោរោងចក្រដែកអសូស្តាល់ចំណែកឯលោកប្រធានាធិបតីរូស៊ីលោកវ្លាឌីមៀពូទីនវិញបាននិយាយថាប្រទេសអ៊ុយក្រែនគួរតែបញ្ជាឲ្យកម្លាំងប្រយុទ្ធរបស់ខ្លួនដែលកំពុងតែបោះទីតាំងនៅក្នុងរោងចក្រស្លោដែក អសូស្តានូត្រូវតែលើកតង់ជ័យច្បាស់ចាញ់ជាមួយនឹងកងកម្លាំងរុស្ស៊ីបណ្ដាញស្បផ្សាយរុស្ស៊ីបានលើកឡើងថាប្រសិនបើការករសៅបាននៅទីក្រុងមារីយាប៊ូលទាំងមូលមែននោះវានឹងក្លាយទៅជានិមិត្តសញ្ញាដ៏សម្រាប់ទីក្រុងម៉ូស្គូនៅមុនពេលនៃការប្រ rup ទិវាជោគជ័យ9អូសភាប្រចាំឆ្នាំរបស់ខ្លួន ស្របពេលដំណាលគ្នានោះដែរក្រុមប្រទេសជាច្រើនជួយអន្តរជាតិវិញក៏នៅតែបន្តការសន្យារបស់ពួកគេថានឹងជួយដល់ប្រទេសអ៊ុយក្រែនក្នុងរង្វង់ទឹកប្រាក់ប្រមាណជា6.5ពាន់លានដុល្លារអាមេរិកហើយការសន្យានេះទៀតសោតត្រូវបានគេធ្វើឡើងនៅក្នុងសន្និសីទអន្តរជាតិមួយនៅឯប្រទេសប៉ូឡូញ ស្ថានភាពនៅក្នុងបរិការមិនឈ្នះមិនចាញ់ក្នុងចម្បាំងរវាងអ៊ុយក្រែននិងរុស្ស៊ីនេះដែរសហព័ន្ធអឺរ៉ុបបានធ្វើការអំពាវនាវនីវសាជាថ្មីម្ដងទៀតអំពីការដាក់ទណ្ឌកម្មដែលជំរុញឲ្យមានការបង្កកទ្របចរន្តទាំង lain របស់ប្រទេសរុស្ស៊ីដោយបងវាយទ្របសម្បត្តិទាំងអស់នោះសម្រាប់ការកសាងឡើងវិញចំពោះប្រទេសអ៊ុយក្រែនដែលល្ហែកហួដោយសារតែសង្គ្រាមនេះបើយងតាមក្រុមប្រឹក្សាសហគមន៍អឺរ៉ុបបានលើកឡើងបើផ្អែកតាមក្សែត De Gaiden របបចក្រភពអង់គ្លេសក៏បានចົບខ្សែនៅថ្ងៃនេះថាទីក្រុងប៉េកាំងចង់ធ្វើការវោហវែងអំពីកម្រិតនៃផលប៉ះពាល់សពជ្រងជ្រោយមួយដែលចែងពីការដាក់ទណ្ឌកម្មរបស់ក្រុមលោកខាងលិចមកលើប្រទេសរុស្ស៊ីថាតើមានផលប៉ះពាល់កម្រិតណាការធ្វើតេស្តស្ទាបស្ទង់នៃការវោហវែងនេះជា سين ារីយ៉ូថ្មីដើម្បីត្រៀមបង្ការរោគវិធានការដោះស្រាយចំពោះសេដ្ឋកិច្ចរបស់ខ្លួនផងដែរតំបន់អន្តរជាតិផ្សេងៗជុំវិញពិភពលោក ដោយយោងតាម ਮੰ ត្រីទទួលបន្ទុកកិច្ចការពីជាតិរបស់កោះតៃវ៉ាន់បាននិយាយអះអាងថាទីក្រុងតៃប៉េនឹងបោះបង់ចោលនូវផ្នែកការទិញអុធំភៈកិច្ចចំបាំងនិងឧបករណ៍ប្រឆាំងនាវាមួយទឹកដែលផលិតដោយក្រុមហ៊ុន Lockheed Martin របស់អាមេរិកស្របពេលដែលកោះមួយនេះនៅតែបន្តរងចាំនៅយុត្តប្រកាស័កដែលមានតម្លៃប្រមាណជា14.2000លានដុល្លារអាមេរិកដែលខ្លួនបានបញ្ជាទិញពីសហរដ្ឋអាមេរិកចាប់តាំងពីឆ្នាំ2019នោះមក ក្រសួងការបរទេសរុស្ស៊ីបាននយោបាយប្រាប់ដំឡើងស្បផ្សាយរបស់ខ្លួនថាទីក្រុងមូស្គូបានបណ្ដាញក្រុមអ្នកការទូតដាណឺម៉ាកចេញពីប្រទេសរុស្ស៊ីដែលជាការសងសឹកចំពោះប្រទេសដាណឺម៉ាកដែលបានបណ្ដាញប្រេសិតចិត្តរុស្ស៊ីចេញពីប្រទេសរបស់គេកាលពីខែមុនរួចមកតាមបណ្ដាញផ្សព្វផ្សាយប្រជាមានិតបានរាយការឲ្យដឹងថាលោកមហាសិទ្ធិជេកម៉ាត្រូវបានគេខាត់ខ្លួន ដំណឹងនេះបានធ្វើឲ្យផ្សារភាគហ៊ុននៅក្នុងទីក្រុងហុងកុងបានដំក្បាល់ចុះរហូតដល់9.4%កាលពីថ្ងៃមុនជាហេតុនាំឲ្យមានផលប៉ះពាល់និងខាតបង់ដល់ទីផ្សារភាគហ៊ុនរបស់ប្រទេសរបស់យើងឈ្មោះ Alibaba រហូតដល់26,000លានដុល្លារអាមេរិកឯណោះបណ្ដាញផ្សព្វផ្សាយ CCTV បានរំលឹកបន្តទៀតថាការខកខ្លួនលោកជែកម៉ានេះបានធ្វើឡើងក្រោមប័តក្លំមើលការសង្ស័យតាំងពីថ្ងៃទី25ខែមេសាមកម្ល៉េះដែលក្នុងនោះប័តសង្ស័យនោះមានប័តសមគណិតជាមួយនឹងកម្លាំងបរទេសប្រទុសារាយដល់ប្រទេសចិនចំណែកឯស្ថានភាពនយោបាយនៅក្នុងប្រទេសហ្វីលីពីនឯណូវវិញត្រូវគេបានរាយការណ៍ថាប្រសិនបើប َيْ កភិបត្រកូលម៉ាកូសឈ្នះឆ្នោតជាប្រធាននាយដ្ឋមិបតីហ្វីលីពីននាពេលខាងមុខនោះ ប្រទេសហ្វីលីពីននឹងធ្វើការសាររើជំពោះរោងចក្រនុយក្លេអែរឡើងវិញបន្ទាប់ពីរោងចក្រនុយក្លេអែរនោះធ្លាប់មានបញ្ហារឿងរ៉ាវអំពីអំពើពុករលួយក្នុងរង្វង់ទឹកប្រាក់ប្រមាណ2.2ពាន់លានដុល្លារអាមេរិកអំឡុងសម័យកាលសក្តារាជម៉ាកូក្នុងឆ្នាំ1986ពាក់ព័ន្ធទៅនឹងក្រុមមហន្តរាយធម៌ជាតិវិញម្ដងតាមសេចក្តីរាយការណ៍បានដូចថា ភ្លៀងបានបងអល់ធ្លាក់ចោចយ៉ាងខ្លាំងបង្កឲ្យមានទឹកជំនន់នៅក្នុងប្រទេសអាហ្វហ្គានីស្ថានបណ្ដាលឲ្យមនុស្សស្លាប់22នាក់និងរលកបាក់ផ្ទះសម្បែងប្រជាពលរដ្ឋអស់រាប់រយខ្នងផ្សេងទៀតប្រភពព័ត៌មាន Router BBC CNN CCTV RT The Garden សូមជួយ subscribe នៅរូបគណដឹងដើម្បីទទួលបានព័ត៌មានថ្មីៗនៅក្នុងដៃរបស់លោកអ្នក